ក្របបងប្អូនណាស់ពេកទេនឹងក្របស្អីគេទៅម៉ូតស្អាតណាតែវារៀងដូចផ្កាអញ្ចឹងចេញមកមើលស្អាតតែដូចផ្កាអញ្ចឹងមើលដឹងត្រប់ស្អីអត់ស្គាល់ឈ្មោះអត់ស្គាល់ត្រប់នឹងនេះបងប្អូននេះជួយប្រាប់មើលគេហៅត្រប់ឲ្យគេវិញស្អាតទេលោកឡើងត្រឹង